គេយួរលុយមកឲ្យខ្ញុំតើអ្នកណាគេយួរលុយហ្នឹងមកស្ដាប់ជាសុខតិចណាប្រិមត្តណាកាលនេះទី1ជាអ្នកទី live ខ្លីមួយដើម្បីជូនដំណឹងអំពីតែអំពីរឿងមួយដែលខ្ញុំបាទចង់ជម្រាបបងប្អូនសូមជួយស្ដាប់មានព័ត៌មានសង្កាត់ពីក្រុមហ៊ុនសែនរឿងគេផ្ញើលុយឲ្យជាមសុខគណៈមានសន្ទេងគេចែកចាយគ្នាផ្ទៃក្នុងបន្ទលីដល់ដៃគណៈគេឲ្យជាមសុខ100,000ហើយគេជំរុញឲ្យខេតមួយមួយចាប់ផ្ដើមទាញសន្ទេងជាមសុខទៅចាប់ផ្សាយហើយក្រុមហ៊ុនសែនចេញបញ្ជា10នាទីក្រោយមកជាមសុខចេញផ្សាយនៅអាមេរិកនេះហើយឃើញទូរទស្សន៍របស់ Fresh New ចាប់ផ្ដើមជិបតាម KNX ខ្សែកាបតាមខេត្តមួយមួយហ្នឹងណាអញ្ចឹងនេះជាការវាយប្រហារតាមផែនការរបស់ក្រុមជាតិសុខណាមានជាតិសាមញ្ញលេងស្រីទេគេសុចិត្តបញ្ជ្រាបមនុស្សខាងក្រៅចំណាយលុយឲ្យច្រើនដើម្បីជួយធ្វើម៉េចប៉ុន្តែប្រជាប្រិយរបស់លោកសំនឹងស៊ីនេះគឺសម្លេងរបស់កាឡាហោមតេងដែលបានផ្សាយប្រាប់គ្នាគ្នាគេថាខ្ញុំបាទសុខសុគន្ធទទួលលុយពីលោកហ៊ុនសែន100,000ហើយគេមានផោះតាងមានផោះតាងគេមានសម្លេងដែលគេដឹងពីផ្ទៃក្នុងគណៈបកប្រជាជនស្ដាប់ដល់ទៀតទៀតមានព័ត៌មានសង្កាត់ពីក្រុមហ៊ុនសែនរឿងគេផ្ញើលុយឲ្យជាមសុខគណៈមានសម្លេងគេចែកចាយគ្នាផ្ទៃក្នុងបន្ទលីដល់ដៃគណៈគេឲ្យជាមសុខ100,000ហើយគេជំរុញឲ្យខេតមួយមួយចាប់ផ្ដើមទាញសន្លេងជាមសុខទៅចាប់ផ្សាយហើយក្រុមហ៊ុនសែនចេញបញ្ជា10នាទីក្រោយមកជាមសុខចេញផ្សាយនៅអាមេរិកនេះហើយឃើញទូរទស្សន៍របស់ Fresh New ចាប់ផ្ដើមជិបតាម KNX ខ្សែកាបតាមខេត្តមួយមួយហ្នឹងណាអញ្ចឹងនេះជាការវាយប្រហារតាមផែនការរបស់ក្រុមជាមសុខណាមានជារឿងសាមញ្ញតិចស្រីទេគេសុចិត្តបញ្ជ្រាបមនុស្សខាងក្រៅចំណាយលុយឲ្យច្រើនដើម្បីជួយធ្វើម៉េចប៉ុន្តែប្រជាប្រិយរបស់លោកសំនឹងស៊ីលោកអ្នកជ្រាបហើយថាកុំឲ្យប៉ះលោកប្រធានសំរងស៊ីណាកុំឲ្យប៉ះលោកប្រធានសំរងស៊ីថាប៉ះលោកប្រធានសំរងស៊ីក្រុមសភាពការក្រុមប្រឌិតសភាពការចេញមកហើយតែទេណាណាប៉ុន្តែខ្ញុំអត់ទាន់ឃើញផោះតាងចាំខ្ញុំជម្រាបបងប្អូនពីរឿងផោះតាងណាបងប្អូនណាបើលោកហ៊ុនសែនផ្ញើលុយឲ្យខ្ញុំ100,000ណាមានវិធីច្រើនយ៉ាងតែគេយកលុយមកឲ្យខ្ញុំបានអង្គការនៅស្រុកអាមេរិកណាហើយខាងលោកហ៊ុនសែនចង់ឲ្យខ្ញុំ100,000គេឲ្យអង្គការនឹងដកលុយ100,000ឲ្យខ្ញុំធ្វើអត់បានទេបងប្អូនពេលប្រុសលុយ100,000ណាលុយតែ5,000ឡើងលើដកចេញពីធនាគារគឺរឿងហើយនៅស្រុកអាមេរិកអត់មានអ្នកណាគេតំកល់លុយ100,000នៅក្នុងផ្ទះឬទូដៃសម្រាប់យួរមកឲ្យខ្ញុំទេអញ្ចឹងបើសិនជាគេផ្ទេលុយតាមមាត់ហើយគេយួរលុយនឹងមកឲ្យខ្ញុំអត់បានទេណាហើយបើសិនគេយកលុយ100,000ដុល្លារតាមវ៉ាលីមកអាចមកដល់ណាតែអ្នកណាអ្នកយួរមកអ្នកណាយួរមកអញ្ចឹងចែកឈ្មោះមកអ្នកណាអើយចែកសុកឲ្យចែកសុកអាហ្នឹងករណីទី1ទី2ករណីទី3បើលោកហ៊ុនសែនក៏ដាក់លុយក្នុងធនាគារឲ្យខ្ញុំធនាគារខ្ញុំត្រូវមានកំណត់ហេតុត្រូវមានកំណត់ហេតុហើយត្រូវមានក្រដាស់ស្នាមដែលបំពេញបញ្ជាក់ថាលុយ100,000ហ្នឹងយកមកធ្វើស្អីជាកាដូរបស់អ្នកណាឲ្យលុយឲ្យតែចាប់ពី5,000ណាណាទទួលលុយសុទ្ធពីធនាគារនៅប្រទេសកម្ពុជាធ្លាយមកដល់នេះតែ5,000នេះត្រូវមានក្រដាស់ស្នាមណាហើយចំពោះធនាគារខ្ញុំបើលុយ100,000ណាផុសឡើងដោយអតិទេពណានៅក្នុងធនាគារខ្ញុំណានៅក្នុងអាកុងរបស់ខ្ញុំអាខោនរបស់ខ្ញុំណាក្រសួងពន្ធដារត្រូវសួរខ្ញុំភ្លាមពីពួកខ្ញុំជាពាណិជ្ជករវាមិនបានជាលុយ100,000ផុសខ្ពាកមកអឺយល់ទេហើយខ្ញុំសូមប្រាប់ខ្ញុំមាន account សម្រាប់ឯកជនហើយមកទៀតលុយដូចក្រោម2,000អូតែប៉ុណ្ណឹងទេណាហើយលុយក្រោម2,000ហ្នឹងមិនមែនខែនេះឬក៏ខែណាទេគឺលុយក្រោម2,000ហ្នឹង
វាអត់ឆ្នាំបងប្អូនអាចំណែករ៉ូស៊ីឆ្នាំអត់ខែដូច្នេះហើយកុំថាឡាយវាត្រូវតែ7អញ្ចឹងហើយក្នុង account ខ្ញុំអូខេតែ5000ផុសក្នុង account ខ្ញុំក៏ភ្ញាក់ផ្អើលធនាគារទៅភ្ញាក់ផ្អើលហ្មងអញ្ចឹងទៅភ្ញាក់ផ្អើលទៅឲ្យខ្ញុំទៅបំពេញកដាសអូតាទេតាទេលុយគេផ្ញើមកឲ្យខ្ញុំ100000មិនធម្មតាទេបងប្អូនដឹងតាសហរដ្ឋអាមេរិកហ៎មែនប្រទេសភ្នងលក្ខកងជើងអត់តន់ដឹងអីឬក៏ប្រទេសនៅក្នុងបបកាលទេហើយវាមិនចោះអើអាមេរិកវាមិនចាស់ money laundering law is very strong អញ្ចឹងផងបើអញ្ចឹងទេពួកភេរវជនណាបញ្ជូនលុយចាញ់ចូលដើម្បីធ្វើកិច្ចការប្រឆាំងឯងធ្វើមិនបានទេបងករណីទី1តើគេយួរលុយមកឲ្យខ្ញុំអ្នកណាណាគេយួរករណីទី2បើគេមានអង្គការនៅស្រុកនេះគេផ្ទេរលុយឲ្យខ្ញុំតែអបានពីពួកអកញ៉ាមិនដែលសំកល់លុយ100000សម្រាប់យួរទៅឲ្យគេទេទី3បើលុយនឹងចូល account ខ្ញុំទៅមានកំណត់ហេតុដើម្បីបង់ពន្ធទី3ខ្ញុំខ្លួនឯងហ្នឹង account របស់ខ្ញុំឯកជនក្រៅពី account មុខរបរខ្ញុំមានលុយតែប្រហែល2000មកខ្ញុំលុយខ្ញុំចាយបំណុលខ្ញុំសងបំណុលគេខ្ញុំរស់ស៊ីខ្ញុំមានលុយប្រហែល2000អូខេអារឹងអញ្ចឹងហើយមិនទៀតអញ្ចឹងស្ដាប់ម្ដងទៀតសិនចាំខ្ញុំបញ្យល់តទៀតអាមើលចាក់មើលស្ដាប់សិនខ្ញុំបញ្យល់តទៀតអាចាក់មកមានព័ត៌មានសង្កាត់ពីក្រុមហ៊ុនសែនរឿងគេផ្ញើលុយឲ្យជាមសុខកណាមានសន្លេងគេចែកចាយគ្នាផ្ទៃក្នុងប៉ុនធ្លាដល់ដៃកណាគេឲ្យជាមសុខ100000ហើយគេជំរុញឲ្យខេតមួយមួយចាប់ផ្ដើមទាញសន្លេងជាមសុខទៅចាប់ផ្សាយហើយក្រុមហ៊ុនសែនចេញបញ្ជា10នាទីក្រោយមកជាមសុខចេញផ្សាយនៅអាមេរិកនេះហើយឃើញទូទាស់របស់ Fresh News ចាប់ផ្ដើមជិបតាមគេ KNX ខ្សែកាបតាមខេតមួយមួយហើយខ្លះជាងនេះជាការវាយប្រហារតាមផែនការរបស់ក្រុមជាមសុខខ្លះមានជារឿងសាមញ្ញលេងសើចទេគេសុចិត្តបញ្ជ្រាបមនុស្សខាងក្រៅចំណាយលុយឲ្យច្រើនដើម្បីជួយធ្វើម៉េចប្រសាប្រជាប្រិយរបស់លោកសំនឹងអូចាំបាច់ប្រសាប្រជាប្រិយឲ្យលោកសំរាក់ស៊ីឯណាលោកសំរាក់ស៊ីភូតឡើងសាបហើយនោះអញ្ចឹងទៀតចាំបាច់ប្រសាប្រជាប្រិយលោកសំរាក់ស៊ីឯណាលោកសំរាក់ស៊ីសក់ថ្ងៃដើរកាន់ខោស្លីបទៅហើយនោះណាដូច្នេះហើយវាគ្មានបញ្ហាអីទៅខ្វល់រឿងប្រសាប្រជាប្រិយអីទេអ្វីដែលខ្ញុំយកចិត្តទុកដាក់ជាងគេគឺខ្មែរឈ្លោះគ្នាណាតែគឺខ្មែរឈ្លោះគ្នាខ្មែរខូចខាតតែប៉ុណ្្នឹងចំពោះឯកឧត្តមសំរងស៊ីខ្ញុំមានភ័យអីទី1គាត់សញ្ជាតិបារាំងទី2គាត់មានលុយចាយទី3បើគាត់ដាច់ជីវភាពនយោបាយក៏គាត់នៅរស់បានរឿងអីដែលខ្ញុំចាំបាច់ប្រសាគាត់អ្វីដែលវាសាបចំពោះសំរងស៊ីគឺមេភូតគាត់ភូតខ្លួនឯងតាណាឥឡូវវិលមករឿងធនាគារវិញហើយម៉េចណាបងប្អូនចាំស្ដាប់មើលតើកាឡាហុំតេងណាមានផោះតាងអីវិសិទ្ធតកាឡាហុំតេងទៀតសំឡេងអីគេហៅអី CPP ផ្ទៃក្នុងអីអាណាក៏និយាយបានដែរមិនចឹងបងប្អូនទៅហើយអាណាក៏និយាយបានឯងយើងកម្មាបានយាយសុំ100000អាណាក៏និយាយបានដែរបាត់លុយណៃណាអាពីព្រោះខ្ញុំចង់បានលុយសង្ឃាត់បើខ្ញុំបានទទួលលុយខ្ញុំលើកលុយបង្ហាញអញ្ចឹងខ្ញុំបានទទួលហើយខ្ញុំនឹងបរិច្ចាគអាយ៉ាប៉ុន្តែបើលុយហ្នឹងសម្រាប់ឈ្នួលខ្ញុំអីណាមកអីណាមកវាយបាហាឯដំសំរងស៊ីយាយណាប្រសាប្រជាប្រិយខ្ញុំខ្ពើមណាខ្ពើមទៀតខ្ញុំខ្ពើមណាខ្ញុំខ្ពើមណាពីព្រោះខ្ញុំអត់មានកាចៅថោកអញ្ចឹងទេអញ្ចឹងបើសំរងស៊ីទទួលលុយពីអ្នកណាឬក៏ពួកអ្នកណាទទួលលុយពីណាខ្ញុំមិនដឹងទេប៉ិនជាមួយខ្ញុំអត់ថោកអញ្ចឹងទេទោះបីនៅក្នុងធនាគារមានប្រាក់2000មែនអាហាខ្ញុំទៅរើសម្រាប់នៅ Chinatown យកមកស្លស៊ីក៏បានណាខ្ញុំខ្ពើមណាបើខ្ញុំចេះធ្វើអញ្ចឹងខ្ញុំធ្វើតាំងពី91 92 93អឺហឺរឿងអីខ្ញុំចាំដល់2019ខ្ញុំភ្លឺទេខ្ញុំធ្វើតាំងពីសក់អានហើយខ្ញុំបងអាយ៉ាយ៉ាក្រោយសញ្ញេ SNC ហើយគាត់ហៅខ្ញុំសួរណាខ្ញុំអត់ដឹងអាយុគ្នាទេគាត់ហៅខ្ញុំបងទេអាប៉ែនេះអួតទៀតវើយបើចេះប៉ណ្ណឹងខ្ញុំទៅធ្វើការនៅស្រុកខ្មែរតាំងយូរណាស់ហើយអាយ៉ាខ្ញុំមិនភ្លឺទេជួយចេះកុំងប់អីណាមូលកាច់ខ្ញុំទេហើយមកចុះអត់មានទៅប្រដឹងអីបានទេអាហ្នឹងគ្រាន់តែជាគេហៅ allege ខ្លៅអាគេចាំគេមានបានការអីទេការពិតនៅតែជាការពិតអញ្ចឹងណា
ហើយវាមិនទៀតមើលប៉ិតហ្នឹងទៅនៅជាកាព័ត៌មានសង្កាត់ទីក្រុងស្រែសុកដោះស្រាយរឿងលុយ $100,000មានសម្លេងគីចែកចាយគ្នាទីក្នុងប៉ិនធ្លាដល់ដៃខ្លាងគីអុយជាសុកដោះស្រាយហើយគេថាមកលៀនដំបូងអុយខេតមួយមួយចាប់ផ្ដើមទាញសម្លេងជាសុកទៅចាប់ផ្សាយហើយក្រុមហ៊ុនសែនចេញបញ្ជា10នាទីក្រោយមកជាសុកចេញផ្សាយនៅអាមេរិកនេះហើយឃើញទូទាស់របស់ហ្វ្រេញូចាប់ផ្ដើមជាតាមខេបខេនខ្សែខ្សែកាបតាមខេតមួយមួយអាខ្លាចឹងនេះជាការអ្វីបរហាតាមផែនការរបស់ក្រុមជាតិសុខណាមានជារឿងសាមញ្ញលេងសើចទេគេសុចិត្តបញ្ជ្រាបមនុស្សខាងក្រៅចំណាយលុយឲ្យច្រើនដើម្បីជួយធ្វើម៉េចប៉ុន្តែប្រជាប្រិយរបស់លោកសំនឹងស៊ីចាំខ្ញុំជម្រាបរឿង Fresh New ផ្សាយបន្តយកคลิปខ្ញុំទៅផ្សាយអើហើយម៉េចគឺខ្ញុំទេសុំ Fresh New ឲ្យគេផ្សាយដោយគេយកយល់យកយល់រឿងអីខ្ញុំឮសូលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់និយាយថាចង់បានការរិះគន់រដ្ឋាភិបាលអូខ្ញុំឆ្លៀតយកឱកាសហ្នឹងសុំ Fresh New ហីសុំបានផងដើម្បីឲ្យគេជួយផ្សាយខ្ញុំមិនបានខ្ញុំប្រើ Fresh New ពីព្រោះកាលណា Fresh New គេហ៊ានយកទៅផ្សាយខ្ញុំអាចមានលទ្ធភាពនឹងធ្វើការរិះគន់រដ្ឋាភិបាលដោយវិជ្ជមានហើយការរិះគន់រដ្ឋាភិបាលដោយវិជ្ជមានអាចជួយឲ្យប្រជាជនខ្មែរបានទទួលការតែបានទទួលផលប្រយោជន៍បន្តមកទៀតនៅពេលថ្មីថ្មីដូចជាម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញនៅមើលសួរដោយត្រង់បងប្អូនជឿថាតម្លៃខ្លួនរបស់អាក្លើចេមសុកនេះស័ក្តិសមនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅទិញក្បាល $100,000ដែរទេខ្ញុំដូចមិនជឿទេណាវាដូចជាតិចពេកហ៎បើ $100,000សម្រាប់ស្រុកខ្មែររៀងក្រន់បើតិចតែបើ100,000សម្រាប់លើទឹកដីអាមេរិកខ្ញុំថាមិនច្រើនហេតុអីបានយើងនិយាយអញ្ចឹងដប់មើលនៅអាមេរិកប្រហែលបើយើងប្រៀបមកស្រុកខ្មែរយើងប្រហែលជា100,000នៅស្រុកខ្មែរទេ $100,000នៅស្រុកខ្មែរទេអាច1គុណនឹង10ដងមែនដែរទេយើងហូបបាយមួយឆ្អែតយើងយករង្វាស់រង្វល់ក្រពះយើងណាយកទៅវាស់អាហ្នឹងបានស្រួលគិតអាហ្នឹងងាយយល់ជាបរតខ្មែរតាមជនបទក៏ងាយនឹងស្ដាប់អង្គពុកប្រាជ្ញយើងយល់ហេតុអីបានជាខ្ញុំចង់លើកថាលុយ $100,000សម្រាប់ផ្ញើយកទៅឲ្យគេចាយនៅអាមេរិកហ្នឹងវាតិចណាវាស្មើនឹងស្រុកខ្មែរយើង $100,000ទេបើ100,000ទាំងចាយនៅស្រុកខ្មែរអានឹងបានអាអស្ចារ្យណែអាចទិញបានផ្ទះមួយល្វែងអីចឹងណាអឺយើងប្រៀបធៀបចេះមើលឥឡូវបងប្អូនមាននៅអាមេរិកដែរអត់កំពុងតែទស្សនាអង្គប្រុកប្រាជ្ញយើងនេះមានបងប្អូនណានៅអាមេរិកដែរអត់បើមានលើកដៃខ្ញុំចង់សួរថាបងប្អូនណាបើចង់ពិសាបាយមួយពេលហូបបាយមួយពេលមិនពិសាទេហូបធម្មតាបានណាហូបបាយមួយពេលឧទាហរណ៍ថាយើងទៅហូបបាយនៅនឹងនៅភោជនីយដ្ឋានអីមួយអញ្ចឹងណាសម្រាប់ឲ្យឆ្អែតម្នាក់ឯងណាគួរចំណាយប៉ុន្មានសុំឆ្លើយសម្រាប់តម្លៃបាយម្ហូបហើយនឹងទឹកអីចឹងមកពេងកាហ្វេអីមកពេងអញ្ចឹងទៅកាសស្គត់មកពេលព្រឹកអីចឹងណាក្នុងម្នាក់អស់ប្រហែលប្រមាណដែរនៅអាមេរិក$15ហូបឆ្អែតទេបានមកពេលទេ$15
nơi tiệm xa ẩm rách á, mới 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 nè ẩm rách cứ kiểu mình tính mới phải hai ba màn đà là chăm chăm tiếp tiếp ai bong phổ dương nó không nó không sọc nè ai sắp bàn thích vì rừng đầm lại lùi rồi viếng đầm lại lùi đồ lá nó sọc khám ấy xam sắp răm đồ lá nó mơ nè nà đi dê ở chắc bà mơ ê bom bom bà nà cùng tự đó hàng ấy thông dạc bê hang thôn cần đa là mồm á dân do à thôn là mồm á nơi bà răng đọc răm euro ok ôi cho à mùi nó máu còn mình lên bằng bơ thấy tê chẳng ta sóc ban đập mờn khi nhóm trâu ban phạm bọn hả dạ chan phò lý tha đập pram đà la dạ chả lọc bị đập tơ mà phải pram đà la ok chứng chứng kích chìm mà xuống đập pram đà la mà nè à đâm bây ở chết á chết mà phê đó vui chứ nơi sọc mai vinh bằng phôn đằng bây giờ chúng chụp điệp bằng phôn vinh nơi sọc mai vinh dương vinh á pi đà la nì à pi đà la chấm chai chai cho pi đà la ba này bảy pon này bảy số mà cha này đang chạy bực là mồ mà đang kinh dây thà là bọt là mồ mà bộ đôi cam mà có trong các con hộp tập phẻm pon buồn pon phong mà đà la đừng mà đà la cả la phong tại dân thà lỡ lột ở bán pi đà la cho dương dễ ơi là mồm đôi khi dễ chồng vậy cho nó mẹ anh từ cái ố kia nằm miên nó kia từ sọc mai dương còn miên á à bụi phê đập đà la mà chạy tăng pua si mà sờ lạnh nha à nó đập đà la mà tận đập đà la pin đập đà la mà phê đà la còn miên này tay dương cùng vậy ta à rừng nâng dương dễ à mà hốt bay số dương thôi mà ta mà chạy mà lâm la bay bụi ta còn lan ta còn tạ si vậy đó là mồm đó nghe ú không ai buồn đà la nó à nó clip mình kê còn ba ơi ba ở nơi bà răng luộc mình lý có thà đọc pram phong nó cái nhé cam mà có hộp đập bay pon ria lệ à, tịch pi dừng giấy khi ông tha ơi ơi bằng bay pon ria là ta mà mơn cho pi đà la cái là cái đấy hay hướng ấy khi mình chưa tha làm lấy luôn rồi bỏ chém sóc nẹ vị phía thông đông lăng hay lúc vô ra một tay hôn sen có tờ tinh làm lấy đập mơn là lá khi ông kết thà vì tay tôi chắc sẽ mẹ chém sóc á mẹ đại thì chia po là miên mũi đại dương mình cụ ở chừa vì mình cứu ở chưa chém sóc dục mánh nhỉ cót lái bởi dân dây hưởng bóng sọc mày cót lái bị ngay nó mà đòn hào vậy sẽ áp tài dục mánh nhỉ à nè à để chăm chạy bóng phong sạp nhỉ cứ cót sai to mà đòn tiết nhưng mơ đi là ca nó sọc mai dương cứ mong pi dục mong pi rùm lông à triết nó sọc mai trên sọc lai hướng đăng lai à rương à đánh xong bực bồn tênh nắng quát và ca prap group buộc mai và chăng đèn nơi ai bò rồi tê group tweet tặng ơ ai đăng thá trên sọc nắng ban trâu lúc này vô ra mình thấy hôn sáng tinh các bà là bàn tam để dạ lục sốc ấy sàn tớp chêm sốc nắng á có sát tế bài chia mà nghĩa váy lục xong làng gì hỏi ca phía rất thạp hị bàn có bình tài dương thì dễ ai dứt thì thỏa chấm mẹn dễ can chương à mà xia chen sóc lắm thế mẹn một lần mai nhầm thế bật mẹn là dưỡng ngộp an này chỉ khá mẹn tại việc mẹn phải giỏi ấy rồi mẹ ăn phục ra chứ
vì ập miên thế ni mồi tí pì dương xua thà cả lon mau ni hai nàng pê à lâu đi còn nơi tại chém sóc nắng á nơi tại vây bờ há rất tha bị ba chăng quan tại tha bị mốn còn pra rập biếp kể hai tha rập biếp vây bò lơ rập bò lộc hồn sàn còn phở bị chăng á chuông cá miên đo tờ chênh sắp tạ à dôn sắp tạ à hôn sai này nè à bạch dụ lục lọc tàn tàn mơ chèm sọc nóng sổ chà chà rồi bà quát cứ viêm miên chẳng mèn viêm miên chẳng mèn ta ở lâu ní có dừng nơi tại khơi nè khơi chèm sọc đi tu chỉ quát ban bọ à kra quát bần dùl ôi khmai đăng ẩm pi bút tốc bút ở bó xóm nàng xì cầm rất nà có rổ mê dương tay tài lư à mà xì chèm sọc ní á nơi tài miên để dê ẩm pi chùm nốt khó phá khát ở bó rất tha bị bá khmai dương bạch cho bọn đài mên ọt bó bốn chói mà đại bóng bốn chỉ nẹ tam tan chèm sọc đài chèm sọc còn là con bắt đầu bị được biết bị đá mà được biết vây bà hà mà là tha bị bà tại ở lâu nít con tại con bắt đầu chưa được biết cái hai tha tít tiền chưa được biết cái hai tha chung dụ bò đo dụ bò thả nè cả xuống đi nè nè là tha bị bà lẹ phơ cả lại đi à thử đi phơ cả lại nút mình có bay đi ก็กรอนแต่โดอากาศเกเรยาเราเบียบเรียบซาเย่เต้แมนจังดิเย่ทั้งเจมส์ส่งนังเห็นตามอังโปรปลายเยอะไงคือแต่อังโปรปลายจะมาเยอะมันได้อาตัวเนี่ยตีนั่งไงอังโปรปลายจะมาเยอะเปิดแมนแต่เยอะแต่บัลกาติดเตียนแต่บัลกาบ่ออากาศเลื่อนโยบายจะบอลลูกซ้อมอย่างซีหรือกับกำสักแค่อย่างน่ากระดอยแต่องปลุกปลายจะบอลยืงก็ทลอบบานเมียนหยุดบอลเลิกปัญหาคว้าคาดในขนมสังคมยืงนี่แต่ยืงเรียบซายืงดอลหยุดบอลดำใบสะท้าปนายืงในขนมสก๊อตนี่จังหายตัวขยมเมียนจูบยมซาตะเพียบแต่ขยมเมียนจูบขณีนักกล้าแก่ตามตู้สักจมูกน้ำเจมส่งนั่งคือวิ่งโจมมาไปให้จิตมาชั่นน้ำได้ให้ยังสกอร์ขณียกขณีทวีจิตคล้ายยังเกาะบ้านไปเพียบซาขณีปลอกดองขณีขนมเลียมยังจิตจัดตมยังขนมเลียมยังจิตแนววิเพียนโยบายยังดังเรื่องชราโดยขณีจังขยมเอาอยู่บอลเตอร์เจมส์ซอกจำท้าคลาไอ้กบใบกรอนแต่โดเอริยาบอสมาจังจุยขมายแมนจังปัญญุลโกนขมายแมนจังจุยอยู่บอลดอร์ธาปิบาลแมนกบใบกลมปราปิวีประฮาโดยอัลลงโดยอัศนราโดยอัศนโรโดยไอ้คลาไอ้ทเวจังวิ่งกระสับนะชมใจจังครองเลียมยืงจะจัดต้มยืงก็ไปรีโรชมน้อยคว้าคาแต่บอสทับอีบาทหายยืงเลือกได้ตรังได้ตรังได้จมปูยืงเลือกได้เมียนแฮดพอลหายบ่ายยืงเลือกหายยืงเต้ารอเจาะบางแห่งอุติฮอทายยืงขึ้นการคว้าคาแต่บอสรีทับอีบาทเรื่องไอ้มวยจะล็อกปะฮาวเหงื่อไอ้มวยยืงเต้าครูนยืงเนี่ยยืงตาแต่พอเราหยุดบอลเต้าเราทำติดบาทานแน่จนหมดนั่งกูไกลตื่นเจวิ่งตื่นจ่อวิ่งก็เข้มบ้านเนี่ยหายนั่งคลายเจมส์ซ็อกนั่นแหละก็บ้านจนดมขึ้นยันจังควัดกับโรมไอกับเพียบก็ถ้าบันยีดุคลายสวรรค์ไอ้เวดุตุ่มนองไปยืงฟื้นจังก็ดำใบเอาขมายบ้านแล้วอ้อจมูกขึ้นนี่
ពេលណាយើងហាមបត់ឡើងើអាកញ្ចេះយួនហើអាក្បត់ជាតិហើអាបំផ្លាញជាតិអាលក់ទឹកអាលក់ដីអានឹងវាធ្វើឲ្យខ្មែរវាផ្ទុះឡើងនៅកំហឹងដាក់គ្នាមានចំណាញ់អីដល់ខ្មែរអញ្ចឹងយើងទៅពីនេះឯកភាពគ្នាអញ្ចឹងបែបក្រោយមកទៀតមកក៏ឃើញជែមសុកនឹងក៏បដូរអិយាបតប្រឆាំងការពិតអាកតនេះនៅតែប្រឆាំងដដែលអញ្ចឹងតែឥឡូវនេះដោយសារតែគេឃើញអកប្បកិរិយារបស់ជែមសុកមានភាពទន់ភ្លន់ក្នុងការរិះគន់ស្ថាបនាពួកអាដែងខ្មែរប្រឆាំងដែលវាងប់ងល់ជាមួយនឹងពាក្យអសរោះជាមួយនឹងពាក្យបំផោងមូលបង្កាច់គេក៏ប្រឹងបន្សាបពួកនេះឥឡូវនេះគេប្រើវិធីនឹងដើម្បីបន្សាបទឹកមាត់របស់ជែមសុកបងប្អូនយល់ខ្ញុំនិយាយអញ្ចឹងឯងគេប្រើវិធីញុកញង់ដុតឲ្យខ្មែរដែលធ្លាប់ប្រឆាំងមិនត្រូវជឿលើចែមសុកទេដោយគេយកហេតុផលថាចែមសុកនេះគឺត្រូវគេទិញក្បាលបានហើយណែនេះគឺជាមូលហេតុដែលខ្ញុំចង់និយាយអញ្ចឹងឥឡូវយើងស្ដាប់ចែមសុកទីទៀតមើលតើតើគាត់ថាម៉េចទៀតគឺគាត់ថាឥឡូវនេះព័ត៌មានវាអត់លឿនហើយវាអត់ច្បាស់លាស់អញ្ចឹងគាត់ចង់ឲ្យព័ត៌មានវាច្បាស់លាស់អញ្ចឹងបើសិនណាជាលោករដ្ឋនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលបាននៅការរិះគន់ពីខ្ញុំខ្ញុំរឿងអីមិនប្រថុយឥឡូវបងប្អូនជាខ្ញុំវិញបើមាននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាទទួលការរិះគន់តើពេញចិត្តនឹងឲ្យទេណ៎ឃើញទេទី1គឺយើងលែងជេរលែងប្រមាថការទៀនយើងយកចិត្តទុកដាក់ធ្វើម៉េចឲ្យរដ្ឋាភិបាលធ្វើការល្អឲ្យប្រជាជនមិនចឹងឃើញទេលឺទេខ្ញុំបានទទួលនៅប្រសាសន៍របស់គាត់គាត់និយាយថាចេមសុកហៅខ្ញុំថាតាអាប៉ុន្តែចេមសុកនិយាយទៅទទួលបានអញ្ចឹងបើចេមសុកហៅទទួលថាចេមសុកហៅគាត់អាខ្ញុំសូមទោសគាត់ហើយខ្ញុំសូមអរគុណឱកាសដែលខ្ញុំត្រូវរិះគន់ពីព្រោះអីពីព្រោះសប្ដងថ្ងៃប្រហាក់ជាងគេបំផុតគឺយើងជេយើងពោលយើងតកោះបោះបោកតែយើងអត់បានផលមកវិញទេចុះបើសិនជាខ្ញុំណារិះគន់ស្ថាបនាខ្ញុំសួរថាមានទោសក្បត់ជាតិដែរអត់ទេអញ្ចឹងខ្ញុំសុំក្មេងៗ fresh new ខ្ញុំថាខ្ញុំឯងជួយបើសិនជាមានការអនុញ្ញាតជួយបន្តឲ្យខ្ញុំទៅហើយសួរថាម៉េចបានខ្ញុំចង់បន្តពីពួកខ្ញុំចង់ឲ្យសម្លេងខ្ញុំរត់បានឆ្ងាយអូខេឯកភាពតាមមួយនៅក្នុង YouTube គេយកទៅដាក់ title គេដាក់ចំណងជើងខុសអាចគេដាក់ចំណងជើងអញ្ចេះដាក់ចំណងជើងអញ្ចេះទៅវាខុសអញ្ចឹងឲ្យ fresh new គេបាញ់ចូលទៅក្នុងស្រុកទៅណាខ្ញុំសូមប្រាប់ណា fresh new គឺជាអង្គការសារព័ត៌មានដែលនៅខាងគណៈបកប្រជាជននៅខាងលោកហ៊ុនសែនអញ្ចឹងមនុស្សយ៉ាងតិច6លានទៅ10លានអ្នកទទួលព័ត៌មានតាម Fresh News បូកទាំងអ្នកប្រឆាំងផងយ៉ាងតិចណាស់10លានអញ្ចឹងបើសិនជាសម្លេងខ្ញុំចេញសពហ្នឹងបាន Fresh News គេអនុញ្ញាតឲ្យគេផ្សាយបន្តខ្ញុំអាចនឹងបំពងសម្លេងបានទៅមនុស្ស10លានអ្នកហើយបើខ្ញុំបំពងសម្លេងបានទៅមនុស្ស10លានអ្នកហើយអាចធ្វើម៉េចឲ្យលោកនាយករដ្ឋមន្ត្រីលោកក្រាន់តែធ្វើការកែតម្រង់ហើយនឹងរៀបចំរេឆមានអ្នកហៅមកចាំខ្ញុំនិយាយតតិចតិចខ្ញុំខលទៅវិញខ្ញុំនៅ live show អូខេលោកអ្នកនៅលើខ្ញុំទេលោកអ្នកនៅលើខ្ញុំទេទៀតជួយប្រាប់ផងលើតាតតទៀតខ្លាំងជួយប្រាប់ផងនៅលើទេទៀតជួយប្រាប់ផងណាអញ្ចឹងបើសិនជាខ្ញុំហ្នឹងបានត្រូវប្រព័ន្ធ Fresh New ហ្នឹងយកទៅផ្សាយខ្ញុំអាចនឹងបញ្ជូនសម្លេងខ្ញុំទៅកាន់អ្នកស្ដាប់10លានអ្នកហើយអ្នកស្ដាប់10លានអ្នកហ្នឹងនៅ
à rương pa nhà ha lai xô rồi bò chê em sọc nâng cả lo máu nhóm tay anh chung dù bò còn trẻ dương chê tập tất xa khá nê tê nế à khá nông niêm thì khá là được khá nê à môi nơi àm rích à môi nơi khá mài nhóm chung dù bò tư chê em sọc chấm tha chê em sọc anh chênh lai xô hò ngay đi bà sân chìa khá nhóm chuyển nhẹ trong cắt vô khlâm cái na mua được bỏ chêm sóc anh vô màu đồng bay vô ca tha thị bài và to cứ về tình yêu nè bị bố chêm sóc ni bà bách bà bao mà rơi rương không mà sô mà đăng chìa sấy chìa sóc kì bà thiên đồ bọt còn mên đại thì bóng ôn tụ là rõm ta chêm sóc nâng cứ tha bố bách mà đăng chìa sấy bách ô hô sừng ខុសពីអង្គប្រុសប្រាជ្ញរបស់យើងអញ្ចឹងខ្ញុំក៏ជូនយោបល់ទៅគាត់ថាអើធ្វើម៉េចឲ្យបើចរិតខ្លាឯងវាទាញហេតុទាញផលប្រលិចពីកើតប្រលិចពីកើតច្រើនពេកអញ្ចឹងតែគាត់បីខ្លាឯងដល់ចំណុចណាដែលសំខាន់គាត់បីខ្លាឯងត្រូវតែប្រមូលអារម្មណ៍ឲ្យមូលហើយលើកឲ្យចំបញ្ហាលើកឲ្យចំបញ្ហាចន្លោះប្រហែលជា5នាទីឬ10នាទីហ្នឹងគឺថាបីឲ្យចំបញ្ហាណែខ្ញុំធ្លាប់រិះគន់ចេមសុកខ្ញុំធ្លាប់ឲ្យយោបល់ចេមសុកគាត់ក៏ងក់ក្បាលគាត់ថាអើមែនវ៉ៃខ្លើអញវាបបាច់បបោចមែនវ៉ៃនេះហ្នឹងអញវាបបាច់បបោចមែនវ៉ៃគាត់បបាច់បបោចជូនកាលគាត់តបជាមួយនឹងខមមិនប្រិយមិត្តមកឃ្លាមកគាត់ចាយពេលជូនកាលបែកសាច់រឿងទៅកន្លះម៉ោងក៏មានដែរហើយដល់អញ្ចឹងទៅអ្នកដែលគេចង់សំរងយកខ្លឹមសារគេហៅយកខ្លឹមរបស់គាត់ប្របាក់មកគាត់ដាប់បាត់តបាយលើកទៅនេះមកកញ្ចប់លើកទៅនោះមកកញ្ចប់លើកទៅនេះមកកញ្ចប់ពិបាកណាស់ប្របាក់ដោនឡូតឲ្យពិបាកយកសម្ដីរបស់ចេមសុកយកមកប្រើការគឺពិបាកមែនទែនវាអញ្ចឹងឥឡូវស្ដាប់គាត់បន្តអង្គសក់ផ្លែទៀតច្រើនមើល10លានអ្នកនៅក្នុងស្រុកប៉ែភាគច្រើនតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើណាបើសិនជាខ្ញុំធ្វើអញ្ចឹងទៅទី1ជួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថារាជការសុខចិត្តឲ្យមានការរិះគន់ហឺណាឲ្យតែការរិះគន់ហ្នឹងស្ថាបនាណាអាហ្នឹងមួយណាអានឹងគឺជាការរិះគន់ស្ថាបនានឹងមួយទៀតបើខ្ញុំកាន់ជើងរាជការក៏មនុស្ស10លានអ្នកអាចពិចារណាមើលថាតើទស្សនៈរបស់ខ្ញុំដែលកាន់ជើងរាជការនឹងសមស្ដាប់ទេឬខ្ញុំនឹងជាឆ្កែរបស់រាជការដាប់តនេះផលវាមានអញ្ចឹងហើយខ្ញុំអាចពង្រីកសុស្ដីក្រំហើយខ្ញុំអាចពង្រីកសំឡេងរបស់ខ្ញុំបានទៅដល់មនុស្ស10លានអ្នកតើវាជាប្រយោជន៍អ្នកណាទី1ប្រយោជន៍ខ្ញុំទី2ប្រយោជន៍ប្រជាជនទី3ប្រយោជន៍រាជការបើរាជការទទួលបានយើងមានលំហមតិទស្សនៈយើងមានលំហគេនិយាយថាងរាជការមិនឲ្យមានលំហព័ត៌មានណាបើសិនណាជាខ្ញុំអាចคล้ายទៅជាចំណែកមួយនៃលំហខ្ញុំរិះរោចមជ្ឈបាយដើម្បីរិះគន់រាជការស្ថាបនាហើយខ្ញុំរោចមជ្ឈបាយដើម្បីឲ្យប្រជាជនយល់ដឹងអំពីរាជការហើយនឹងប្រជាជនអាច feed មកកាន់ fresh new ដោយចេតនាសោះថ្ងៃមានអ្នកខ្លះចូលទៅជេអី fresh new គេអត់ដែលថាអីទេចុះបើសិនប្រជាជនសរសេរជាសំណូមពរណាយើងដឹងហើយថាលោកនាយករដ្ឋមន្ត្រីមាន Facebook របស់គាត់នៅមាន Facebook របស់គាត់ប៉ុន្តែនៅក្នុងប្រព័ន្ធ Facebook វាជាក្រុមមួយដែលទទួល feedback ពីប្រជាជនអញ្ចឹងលោកនាយករដ្ឋមន្ត្រីមិនត្រូវទទួល feedback ពីប្រជាជនតាមរយៈតែ Facebook ទេលោកនាយករដ្ឋមន្ត្រីត្រូវទទួល feedback តាមប្រភពផ្សេងៗដើម្បីយកទៅតម្កល់ប្រភពហ្នឹងដូចឧទាហរណ៍ថាប្រភព Facebook អ្នកកាន់ Facebook ក្រុមមួយទៅFresh New អ្នកកាន់ Fresh New ក្រុមមួយទៅណាបន្ទាប់មកទៀតណាបន្ទាប់មកទៀតខ្ញុំដែលជ
chia mà nước cầu rìa chá khi ông miên mà tệ mùi tới đâu biết khi ông miên mà tệ mùi tới luôn vô rằng thấy con ai mơ khơi mà tệ khi ông con ai mơ khơi mà tệ đã phải chia chôn nơi fresh nú nhà màu con mơ khơi mà tệ phải chia chôn nơi Facebook nhà màu đôi chân này hai nơi khăn ông nè nè nơi khăn ông nâng mình bàn tới chia phô để miên mũi đây luôn vô rằng thấy vô tự bị chán nè không ai cao mà សាមសិបបួនក៏ដោយមួយឆ្នាំក៏ដោយអាហឹងរឿងសិចអូខេយើងសុំលើកបង្ហាញប្រិយមិត្តខ្លះៗតាមការពិតគាត់នៅនិយាយប្រហែលជាកន្លះម៉ោងទៀតឯណោះតែយើងមិនចង់បង្កើតរំខានអារម្មណ៍របស់ប្រិយមិត្តច្រើនពេកទេដោយសារតែក្នុងអង្គប្រុសប្រាច់របស់យើងនៅមានប្រធានបទចាំបាច់ធំៗដល់ទៅ២ទៀតឯណោះ អញ្ចឹងប្រធានបទទី1ដែលថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទិញក្បាលចេនសុកតម្លៃ 100,000 ដុល្លារនេះជាយោបល់របស់អង្គប្រុសប្រាជ្ញសុំផ្ញើជូនទៅខ្លៅចេនសុកថាគប្បីមិនបាច់រកខុសរកត្រូវជាមួយពួកនោះទេមិនបាច់ទេខ្លៅអើយ chưa ta khi nhóm tới rung tuốt và đòi tật khlau anh đi khlau khi nhóm tê ăn tuốt prai tờ bò dương đi thlop ban trâu bộ ả đánh khi nông sẵn cung Facebook việc ban cháu bà can thà a à ta sẵn văn đi giang tích bằng phật có ban bà liên đà la đây ឬបានមកខែមកម៉ឺនពីរម៉ឺនដុល្លារពីហ៊ុនសែនណែបានជាវាប្រឹងយ៉ាងនេះខ្ញុំមិនដឹងសូមអត់ចេះប្រកែកទេការលេងចិត្តសាស្ត្រនៅក្នុងសង្គម Facebook វាមានគ្រប់ក្បាច់ទាំងអស់ចំណុចណាដែលយើងគួរគប់បីទប់ហើយជះទៅវិញចំណុចណាដែលយើងគប់បីខ្ចី កំពុងរបស់សត្រូវវាយទៅសត្រូវវិញរឿងខ្លះគប់បីត្រូវតែរុញទូកបណ្ដោយទឹកវាមានច្រើនក្បាច់ក្នុងការលេងសង្គ្រាមពាក្យសម្ដីມັນពិបាកទេខ្លះរុញទូកបណ្ដោយទឹកបានន័យថាម៉េចបានន័យថាខ្លះឯងថាអូខេ ឥឡូវថាអញបានដប់ម៉ឺនណាក៏ប៉ុន្តែតម្លៃខ្លួនអញមិនកប់3ណាបាន10,000ទេពួកឯងជួយទៅប្រាប់ហ៊ុនសែនផងថាថែមឲ្យអញឲ្យគ្រប់1,000,000ហ្មងណែបើទៅចេះយល់តែទេប្រិមិត្តពួកអាអស់នេះតតែអញ្ចឹងណាខ្លាជឿខ្ញុំខ្លាឯងឈប់ឲ្យវារោផោះតាំងរោស្អីណាវាមិនរោឲ្យខ្លាឯងទេវាគ្មានទេ ចរិតវាអត់ខុសពីមេវាទេចរិតវាអត់ខុសពីអាមេស៊ីសំរងស៊ីឡើយវាចោតសិតតហ៊ុនសែនសម្លាប់កែមលីដល់ទៅគេចាប់យកវាទៅឡើងតឡាការឲ្យវារកាពិតវាថាអត់ដឹងហងបើអត់ដឹងហងចូលគុក សំរងស៊ីនឹងកញ្ចឹងដែលចរិតពួកវាម្លេះងាប់ដោយសារតែអាមាត់មកភ្លើប្រភ្លើអញ្ចឹងឯងតិចចោតអានេះអញ្ចេះតិចចោតអានោះចោះយកជាការមិនបានទេខ្លាឯងខ្ញុំឃើញចេញសុខក៏ប្រឹងក៏ប្រឹងទៀមទីឲ្យអានេះអាសំបន្តិចហ្នឹងបង្ហាញផតាតើមានប្រយោជន៍អី ខ្លាឯងឈប់ជឿអង្គប្រុសប្រាជ្ញរុញទូកបដោយទឹកម្ដងទៀតប្រាប់ទៅវាថាអើបើឯងថាអញបានទទួល 100,000 អូខេអញឯកភាពជាមួយក៏ប៉ុន្តែអញសុំបងឯងឯងជួយទៅប្រាប់ហ៊ុនសែនផងថាតម្លៃខ្លួនអញចេញសឹកមិនសមបើ 100,000 ទេ 10 លាននេះណោះមកទៅ
ពីព្រោះពួកឯងធ្លាប់ចោទទៅលើធីសវណ្ណថាថាសិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទិញក្បាលធីសវណ្ណថា1,000,000 ដុល្លារឥឡូវបងប្អូនប្រៀបធៀបធីសវណ្ណថាឲ្យមកជាមួយចែនសុកមកបើហ៊ុនសែនហ៊ានទិញក្បាលធីសវណ្ណថា1,000,000កប3តម្លៃខ្លួនចែនសុកឯង100,000ហ្នឹងມັນមិនត្រូវមែនឬមួយក៏មែនមែនអានឹងរុញទៅចាប់ដបងនោះណាអូខេបងប្អូនឯកភាពតាមអ្វីដែលជាគេហៅថាការជួញយោបល់ទៅចែនសុកខ្ញុំខ្ជិលជួញយោបល់តាមទូរស័ព្ទខ្ញុំជួញយោបល់ជាសាធារណៈហើយខ្លះឯងយកទៅពិចារណាទៅពួកនេះតើវាថាស្អីហើយ99%គឺអត់ពិតគឺវារៀនសូត្រតាមអាមសៀសំរាំងស៊ីកំររមានពាក្យពិតណាស់